ំជួយដីកម្រិត 6.7 រិកតឺបានវាយប្រហារលើកោះជ្វានៃប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃសុក្រទី14ខែមករាឆ្នាំ2022ដោយបង្កការភិតភ័យដល់ប្រជាជនរស់នៅក្នុងរដ្ឋធានីហ្សាកាតានាំគ្នាចេញពីផ្ទះសំបាញ់និងអាគារនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters បើតាមទីភ្នាក់ងារឃ្លាំមើលគ្រោះរញ្ជួយដីឥណ្ឌូនេស៊ីគ្រោះរញ្ជួយដីខាងលើបានវាយប្រហារលើតំបន់ស្ថិតនៅចម្ងាយ52គីឡូម៉ែត្រពីខេត្តបែនថែននិងមានជម្រៅរញ្ជួយទៅក្នុងដី10គីឡូម៉ែត្រប៉ុន្តែគ្រោះរញ្ជួយដីនេះមិនបានបង្កជារលកយក្សស៊ូណាមិឬក៏សញ្ញាប្រកាសអាសន្នពីរលកយក្សស៊ូណាមិនោះទេខណៈការខូចខាតឬជនរងគ្រោះក៏មិនទាន់មានការបញ្ជាក់នោះដែរ